រទេសនិកជនជាទីគោរពទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកចនប៊ូលតុនបានលើកឡើងថាសហរដ្ឋអាមេរិកបានបញ្ជូនកងកម្លាំងនាវាផ្ទុកយន្តហោះចម្បាំងទៅកាន់តំបន់មជ្ឈមបូព៌ាជាសារព្រមានអ៊ីរ៉ង់តែយ៉ាងណាក៏ដោយទីប្រឹក្សាសន្តិសុខជាតិអាមេរិករូបនេះក៏បានបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកមិនមែនកំពុងចង់ធ្វើសង្គ្រាមជាមួយអ៊ីរ៉ង់នោះទេប៉ុន្តែបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការឆ្លើយតបដោយកម្លាំងអយោធាប្រសិនបើទីក្រុងតេហេរ៉ង់បើកការវាយប្រហារលើសម្ព័ន្ធមិត្តឬបំផ្លាញដល់ផលប្រយោជន៍អាមេរិកនៅក្នុងតំបន់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកចនប៊ូតុនបានឲ្យដឹងថាសហរដ្ឋអាមេរិកកំពុងបញ្ជូនកងចម្បាំងនាវាផ្ទុកយន្តហោះចម្បាំងនិងកងអង្គភាពយន្តហោះទម្លាក់គ្រាប់បែកទៅកាន់តំបន់មជ្ឈមបូព៌ាជាសារមួយផ្ញើជូនអ៊ីរ៉ង់ថារាល់ការវាយប្រហារលើផលប្រយោជន៍របស់ទីក្រុងវ៉ាស៊ីនតោននិងសម្ព័ន្ធមិត្តរបស់អាមេរិកនឹងត្រូវជួបផលវិបាកនឹកស្មានមិនដល់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី6ខែឧសភាឆ្នាំ2019លោកចនប៊ូតុនធ្វើការកត់សម្គាល់ដូចខាងលើនេះក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃអាទិត្យមកនៅសហរដ្ឋអាមេរិកជាមួយនឹងការបញ្ជាក់ថាសហរដ្ឋអាមេរិកកំពុងបញ្ជូនកងកម្លាំងនាវាផ្ទុកយន្តហោះចម្បាំង USS Abraham Lincoln និងកងអង្គភាពយន្តហោះទម្លាក់គ្រាប់បែកមកពីទីបញ្ជាការកណ្ដាលអាមេរិកនៅក្បែរប្រទេសអ៊ីរ៉ង់ដើម្បីការពារផលប្រយោជន៍អាមេរិកនិងសម្ព័ន្ធមិត្តពីការវាយប្រហារជាយថាហេតុណាមួយពីអ៊ីរ៉ង់តែយ៉ាងណាក៏ដោយទីប្រឹក្សាសន្តិសុខជាតិអាមេរិករូបនេះក៏បានគូបញ្ជាក់ដែរថាសហរដ្ឋអាមេរិកមិនមែនកំពុងចង់ធ្វើសង្គ្រាមជាមួយអ៊ីរ៉ង់នោះទេប៉ុន្តែបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការឆ្លើយតបដោយកម្លាំងយោធាបើសិនជាទីក្រុងតេហេរ៉ង់បើកការវាយប្រហារលើសម្ព័ន្ធមិត្តឬបំផ្លាញផលប្រយោជន៍អាមេរិកនៅក្នុងតំបន់គូបញ្ជាក់ផងដែរថាបច្ចុប្បន្នទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់កំពុងតែជួបភាពតានតឹងយ៉ាងខ្លាំងបន្ទាប់ពីទីក្រុងវ៉ាស៊ីនតោនចាត់ទុកកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់ជាអង្គការភេរវកម្មព្រមទាំងព្រមានបិទគប់ការនាំចេញប្រេងរបស់អ៊ីរ៉ង់ដែលបានអះអាងជាច្រើនលើកថានឹងប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីការពារជាតិនិងផលប្រយោជន៍របស់ខ្លួនប្រឆាំងមុខនឹងការគំរាមកំហែងពីសហរដ្ឋអាមេរិក